សួរបងប្អូនថ្ងៃនេះមិនដឹងជាធ្វើអីឥឡូវដល់ពេលធ្វើចាខ្វាយទៀតហើយថាមធ្មេចាខ្វាយពីមុនគេកំសោថាមធ្មេទៅដូណាត់ឥឡូវនេះយើងថាមធ្មេចាខ្វាយมันบังធ្វើអីទេมันធ្វើអីទេក៏ធ្វើចាខ្វាយទៅThank you.
នេះយើងកាត់វាជាកង់កង់ហើយយើងយកអាចកាស់យើងដោតសាច់អាំងសកាត់សកាត់វាកដាលហើយលើកពីផ្គុំគ្នាដាក់ត្រួតគ្នាអញ្ចឹងទៅយើងចឹកនេះចឹករួចចេញវាថែមទៅលើទៀតតាមបីឲ្យវាជាប់គ្នាយើងកុំយកចង្កឹះប្រការណាយើងយកចង្កឹះសកាត់វាទៅអូអាឡៃមើលនេះនេះចាំខ្លោយអូឡើងដល់ហោអត់ព្រឹមហើយថាវាអត់បានប្រែនេះវិញពេលយើងដាក់វាហើយពេលណាអាចារ្យខ្វាយនឹងចាប់បានខែទៀតបន្តវាទៅវាបកឡៃទៅការទៅវាបកឡៃបន្តយើងអត់ឡៃនេះThank you.
ាហេងសង្កត់វាឡើងកណ្ដាលលើហើយតែឡើងកណ្ដាលលើយើងចាក់អំបិលវាThank you.
ងពីបាល់បានវែងតែមានឡាយល្អចាក់ខ្វាយនេះឆ្អិនអស់ហើយឥឡូវនេះដល់ពេលភ្លក់បងប្អូនមើលខ្សែវីដេអូខ្មែរសកិនហូមបានអាយឌីបានកំណត់ធ្វើនេះធ្វើនោះទំនងនេះបងប្អូនគឺថារសជាតិឆ្ងាញ់ជាងចាក់ខ្វៃដែលយើងទិញមកពី store ហើយអានេះ French fry តឡងពងប៉ុន្តែ organic ចឹងទៅបានវាមិនក្រហមដូចយើងទិញពី McDonald's ហើយក៏ Burger King ហើយយើងទិញពី McDonald's ហើយក៏ Burger King ឬមួយក៏យើងទិញអា frozen ដែលគេ process គេដាក់ chemical គេដាក់ពណ៌ដាក់អីហើយអាកោយើងមកកំពងអាហ្នឹងវាក្រហមល្អប៉ុន្តែអានេះ organic ធម្មជាតិ 100% អញ្ចឹងហើយបានវារៀងខ្មៅបន្តិចប៉ុន្តែរសជាតិវាឆ្ងាញ់
អូខេជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយបងប្អូនចូលចិត្តខ្សែវីដេអូនេះបងប្អូនអាច like subscribe ឬមួយក៏ share បានអូខេជម្រាបលាសុខសប្បាយទាំងអស់គ្នាអូអាស៊ីអាស៊ីកុំតែមើលចាក់ខ្វាយនេះស្គមដូចម្ចាស់អ្នកធ្វើញ៉ាអានេះដល់ឡាដល់ឡាអ្នកធ្វើស្គមដល់ឡាចាក់ខ្វាយនេះក៏ស្គមហើយវិញក៏តាត់តាត់ទៅអ្នកធ្វើភ្លុកមួយមើលឆ្ងាញ់ហ្នឹងស្វាយស្វាយអត់ស្វាយអីអាចាក់ខ្វាយនេះស្គមហើយវិញក៏តាត់តាត់ទៅអ្នកធ្វើអញ្ចឹងឆ្ងាញ់ណាស់អា French fry អា French fry អត់ទិញអាកកមកវាខ្មៅខ្មៅអញ្ចឹងតែទៅឆ្ងាញ់មែនតើអានេះតលងអានេះតលងនេះវាមកវាតលងនេះវាមានជាតិផ្អែមមិនមែនយកអាតលងអាយដាហូប៉ូតេរ៉ូហ្នឹងមកឆាកាខ្វាយមកអត់ទៅអត់ទៅខេស្គមកតលុកលុកអាចាខ្វាយនេះញ៉ាំអស់ពីបីអ្នកបណ្ដាណាពីនេះដល់អូអូឆ្ងាញ់មែនតើចាខ្វាយនេះមិនងាយរកចាខ្វាយនេះណាដែលមានរសជាតិអញ្ចឹងណាញ៉ាំចាក់ខ្វាយនៅហាងកាទៀលទិញពីក្រូស្ទ្រីមិនដែលឆ្ងាញ់ចេះទេអូខេប៉ុណ្ណឹងចុះជំរាបលាសូមអញ្ជើញឆ្ងាញ់ជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែតែឆ្ងាញ់បានតាមរូបភាពហើយខ្មែរសក្កិនហូមនេះបានឆ្ងាញ់ចូលក្នុងពោះ